ចៅក្រមសាលាដំបងរាជធានីភ្នំពេញកាលពីម្សិលមិញបានសម្រេចចោទប្រកាន់ប្រធានគណៈបកអំណាចខ្មែរលោកស៊ុនសេរីរដ្ឋាភិបាលល្មើសព្រំដែនជាច្រើនករណីតាក់ទងទៅនឹងសារ Facebook ប្រមាថមេដឹកនាំកងទ័ពលោកលេងម៉ាលីរាយការណ៍ប្រធានចៅក្រមជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញលោករស់ពិសិដ្ឋសម្រេចឃុំខ្លួនជនជាប់ចោទស៊ុនសេរីរដ្ឋាជាបណ្ដោះអាសន្ននៅល្ងាចថ្ងៃទី14សីហា ការសម្រេចនេះគឺជាការប្រកាសសារក្រមមុនអង្គសេចក្តីមួយបន្ទាប់ពីអយ្យការអមសាលាដំបងរាជធានីភ្នំពេញសាកសួរនិងពិនិត្យសំណុំរឿងចាប់សពគ្រប់ហើយបានរកឃើញថាអង្គហេតុនៃករណីជនជាប់ចោទរូបនេះបានប៉ះពាល់ដល់សន្តិសុខសង្គមនិងសន្តិសុខនៃកងយោធពលខេមរៈភូមិន្ទជាបទល្មើសព្រហ្មទណ្ឌច្រើនករណីក្នុងនោះមានជាអាទី1បទញុះញង់កុំឲ្យយុធិនស្ដាប់បង្គាប់ តាមបញ្ញត្តិមេត្រា472នៃក្រមព្រហ្មទណ្ឌទី2បទធ្វើឲ្យខូចទឹកចិត្តកងទ័ពតាមបញ្ញត្តិមេត្រា472នៃក្រមព្រហ្មទណ្ឌនិងទី3បទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតតាមបញ្ញត្តិមេត្រា494និងមេត្រា495នៃក្រមព្រហ្មទណ្ឌ ក្នុងសវនកម្មនោះជនជាប់ចោតស៊ុនសេរីរដ្ឋាបានសុំនៅក្រៅឃុំជាបណ្ដោះអាសន្នដើម្បីរកមេធាវីនិងរៀបចំរចនាសម្ព័ន្ធគណៈបកអំណាចខ្មែររបស់លោកសិនព្រោះពេលចាប់ខ្លួនអាជ្ញាធរបានផ្ដាច់ការតាក់ទងរបស់លោកទាំងអស់ក្រោយការពិចារណាចៅក្រមបានបដិសេធការស្នើសុំនេះ ព្រះរាជអាជ្ញាសៀងសុកនិងព្រះរាជអាជ្ញាសេងហៀងយល់ស្របចំពោះការរកមេធាវីប៉ុន្តែមិនអាចឲ្យនៅក្រៅឃុំបានទេព្រោះជាបទល្មើសជាក់ស្ដែងដែលត្រូវឃុំខ្លួនសិនក៏បានដែរប្រធានគណៈបកអំណាចខ្មែរលោកស៊ុនសេរីរដ្ឋាត្រូវបាននគរបាលរាជធានីភ្នំពេញឃាត់ខ្លួនកាលពីថ្ងៃទី13សីហាបន្ទាប់ពីលោកសរសេរមតិលើទំព័រ Facebook របស់លោកកាលពីយប់ថ្ងៃសៅរ៍ទី12សីហាទាក់ទងនឹងការបញ្ជូនកងទ័ពឲ្យទៅត្រៀមប្រយុទ្ធនឹងកងទ័ពឡាវថាបើសង្គ្រាមកើតឡើងជាមួយនឹងប្រទេសលាវមែននោះ កងខ្មែរកងទ័ពជាតិនិងស្លាប់ក្នុងសមរភូមិយ៉ាងវេទនាហើយមេតបចៅនឹងឡើងបុនប្រមូលលុយសបាយស្រីញីយ៉ាងកកឹកកក្រេងក្រោយការសរសេរបែបនេះប្រធានគណៈបកអំណាចខ្មែរលោកស៊ុនសេរីរដ្ឋាត្រូវបានមន្ត្រីរដ្ឋាភិបាលនិងកងទ័ពចេញលិខិតថ្កោលទោសថាជាការវាយប្រហារលើរដ្ឋាភិបាលនិងបរិហារប្រមាថថ្នាក់ដឹកនាំនិងកងទ័ពការពារជាតិ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍នៅព្រឹកថ្ងៃទី14សីហាថាទាក់ទងនឹងករណីរបស់លោកស៊ុនសេរីរដ្ឋាជាការប្រមាថមិនអាចទទួលយកបានហើយជាបទល្មើសជាក់ស្ដែងត្រូវចាប់មិនលើកលែងសូមអ្នកធ្វើអត្ថាធិប្បាយចម្លើយហើយការប្រមាថរបស់អ្នកមិនអាចទទួលបានទេល្អហើយបើបានទៅដេកគុកអានឹងវាស្រួលបើនៅក្រៅគុកអានឹងច្បាស់ជាកងទ័ពដើររករឿងរាល់ថ្ងៃប៉ុន្តែ ច្បាប់គឺมันតម្រូវឲ្យនាយនៅក្រៅគុកទីការប្រមាថមេតបចោលយ៉ាងមេតបចោលមេសុភាមេតបចោលពលសរឿនសឹកតែមេតបចោលអត់បានទេបាត់ល្មើសជាក់ស្ដែងត្រូវតែដាក់ក្រឹបកុំថានាយប្រធានបាក់នាយស្អីក៏ដោយមានអភិអឯកសិទ្ធិសភាក៏ដោយពលសភាក៏ដោយហើយតែបាត់ល្មើសជាក់ស្ដែងគឺវាយខ្នោះភ្លាមមក អត្ថបទដែលលោកស៊ុនសេរីរដ្ឋាសរសេរមានខ្លឹមសារទាំងស្រុងថាសាមគុករបស់លោកហ៊ុនសែនកំពុងបែកគុកសេនាប្រមុខដាក់បញ្ជាឲ្យកងទ័ពត្រៀមប្រយុទ្ធដាក់អសានវេតឲ្យសត្រូវតែអោនក្បាលចូលបន្ទាយសត្រូវដើម្បីសុំចរចាពេលសង្គ្រាមកើតឡើងជាមួយនឹងប្រទេសលាវនោះលទ្ធផលវានឹងមិនខុសពីសង្គ្រាមដែលកើតឡើងជាមួយនឹងប្រទេសសៀមទេគឺកូនខ្មែរកងទ័ពជាតិនិងស្លាប់ក្នុងសមរភូមិយ៉ាងវេទនីហើយមេទ័ពចៅនឹងឡើង
ទោះបីយ៉ាងណានឹងទោះបីជាយើងដឹងថាវាជាសង្គ្រាមដើម្បីតម្លាងមុខតម្លាងឋានៈបំពាក់ខ្លួនអិសរាចោបន្លំឲ្យคลายទៅជាអិសរាជនបំផន់យើងក៏ដោយក៏សូមពលរដ្ឋខ្មែរយុវជនខ្មែរត្រូវរួមសាមគ្គីគ្នាលើកទឹកចិត្ត នឹងជួយគ្រប់យ៉ាងដែលអាចជួយបានដល់កងទ័ពជាតិរបស់យើងដែលតែងយកទ្រង់ទៅពាំងគ្របរំសេវដើម្បីបបផែតការពារទឹកដីពិតប្រាកដនៅពេលដែលប្រធានគណៈបកអំណាចខ្មែរឋិតនៅក្រោមដំណាក់កាលជាជន់ជាប់ចោតបែបនេះក៏អាចប៉ះពាល់ដល់ការរំសាយបករបស់លោកដែរប៉ុន្តែអនុប្រធានគណៈបកអំណាចខ្មែរលោកស៊ុងសុផាន់ថ្លែងថាលោកនឹងខ្លាយជាប្រធានបកស្ដីទីដែលនឹងប្រកាសនៅថ្ងៃទី15សីហា ក្រោយការប្រកាសសាលក្រមមុនអង្គសក្តីនៅពេលនេះសាលាដំបងរាជធានីភ្នំពេញក្រុងបើកសវនាការលើអង្គសក្តីពេញលេញនីតិនៅរសៀលថ្ងៃទី24សីហាខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញ